ចាសសូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានខ្លីពីឆានែល YouTube Iman TT ព័ត៌មាននេះដែរដាក់ចំណងជើងថាភិបាលក្រោយបានឃើញដួងវីរៈសិទ្ធិនិងរ៉ែស៊ូសាណេក្រុមឈុត Pre-wedding ដ៏ស្រស់ស្អាតជាមួយគ្នារហូតឲ្យមហាជនលន់មាត់ទស្សនិកជនពិតជាបានស្គាល់ច្បាស់ហើយតារាស្រីវ័យក្មេងរ៉ែស៊ូសាណេពេលនេះគឺកំពុងតែឡើងកូតខ្លាំងនៅលើការសម្ដែងក៏ដូចជាការឡើង Concert នៅតាមបណ្ដាខេត្តផងដែរអ្នកណាមិញក៏លេចមើលតារាចម្រៀងវ័យក្មេងពីរដួងដែលធ្លាប់មានបទចម្រៀងមួយបទឆ្លើយឆ្លងគ្នាជីវើសិនស្រីនិងប្រុសដែលទទួលបានការគាំទ្រខ្លាំងជាស្ដេចតារាចម្រៀងលោកវីរៈសិទ្ធិដែលគ្រប់គ្នាបានស្គាល់ហើយក៏ជាតារាប្រុសមួយរូបដែលមានទឹកដមសម្លេងពីរោះផ្អែមល្ហែមលោកល្បីខ្លាំងជាមួយនឹងបទចម្រៀងច្រៀងនិពន្ធដោយខ្លួនលោកផ្ទាល់និងតារាចម្រៀងស្រីវ័យក្មេងស្រស់ស្អាតរ៉េស៊ូសាណាដែលគ្រប់គ្នាតែងសរសើរពីសម្រស់របស់នាងហើយនឹងការច្រៀងជាភាសាបរទេសបានល្អផងនោះពេលនេះពួកគេទាំងពីរនាក់គឺបានចាប់ដៃគ្នាមកថតសម្អាងការមួយដែលធ្វើឲ្យទស្សនិកជនឃើញហើយភ្ញាក់ផ្អើលនឹងការចាប់ដៃគ្នាជាដូចជាគូអនាគតអញ្ចឹងផងដែរចាចឹងរូបខាងក្រោមនេះគឺជារូបចាស់របស់អ្នកទាំងពីរដែលបានថតដល់ Pre-wedding ជាមួយគ្នាមើលទៅគឺថាស្រស់ស្អាតហើយស័ក្តិសមមែនទែនចាមើលមួយផ្លែតអាចច្រឡំថាជាមង្គលការណាចាចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកនាងកុំភ្លេចចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗ